ឯកឧត្តមមន្រ្តីក្រសួងសុខាភិបាលនិងឯកឧត្តមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរកាលពីរសៀលថ្ងៃទី1ខែធ្នូឆ្នាំ2021នេះបានដឹកនាំប្រតិភូក្រសួងនិងមន្ត្រីជំនាញចុះពិនិត្យការរៀបចំអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុក្នុងការត្រៀមទទួលភ្ញៀវទេសចរអន្តរជាតិដែលបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ពេញលਿੰងឲ្យចូលមកទូសណ្ឋាគារខេត្តព្រះសីហនុ មានឱកាសនូអាយដាមរដ្ឋមន្ត្រីទាំង twe ក៏បានផ្ដល់នូវអនុសាសន៍ណែនាំដល់អ្នកគ្រប់គ្រងនៅព្រលៀនយន្តហោះអន្តរជាតិខេត្តព្រះសីហនុ ទីចំណុចរូមៀនទី1សម្រាប់អាកាស៊ីនដ្ឋានអន្តរជាតិខេត្តព្រះសីហនុត្រូវជំរុញការអនុវត្តនីតិវិធីប្រតិបត្តិស្តង់ដា SOP របស់ក្រសួងសុខាភិបាលស្របតាមកੁੰឡងប្រក្រតីភាពថ្មីសម្រាប់ច្រកទ្វារចេញចូលអន្តរជាតិឲ្យមានប្រសិទ្ធភាពខ្ពស់ទី2សម្រាប់ក្រុមហ៊ុនអាកាសចរត្រូវជំរុញការហោះហើរក្នុងស្រុក ក្នុងការតបព្យួរភ្លើងអាកាសពីប្រទេសដែលជាប្រភពទីផ្សារទេសចរសំខាន់សំខាន់របស់កម្ពុជាបម្រើដល់ការទៅទស្សនាទេសចរអន្តរជាតិនិងអ្នកដំណើរដែលបានចាក់វ៉ាក់សាំងការប្រាជុំងឺកូវីដ19ពេញលេញប្រកបដោយដំណ័យសម្រម្យ គុណភាពនិងសវត្ថិភាពជួនភឿតេសចសម្បញ្ជាក់ថាសម័យនៃជោហ៊ុនសែននយោបាយរដ្ឋមន្ត្រីនៃកម្ពុជាកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2021នេះបានសម្រេចអនុញ្ញាតឲ្យអ្នកដំណើរទាំងជនជាតិខ្មែរនិងជនជាតិបរទេសដែលធ្វើដំណើរចូលកម្ពុជាឲ្យបានចាក់វ៉ាក់សាំងពេញលਿੰង គឺមិនតម្រូវឲ្យធ្វើចាក់តល័យស័កទីទេលើកលែងតែអ្នកដែលមិនទាន់ចាក់វ៉ាក់សាំងគឺត្រូវឲ្យធ្វើចាក់តល័យស័ក14ថ្ងៃដល់ដែរ somdat dei chou hun sain បានបញ្ជាក់បន្ថែមសម្រាប់អ្នកដំណើរដែលធ្វើដំណើរតាមផ្លូវអាកាសទាំងភ្នំពេញខេត្តព្រះសីហនុនិងខេត្តសៀមរាប តាមផ្លូវទឹកនិងតាមផ្លូវគោកជាដើមត្រូវធ្វើテសរหัสដែលត្រូវរងចាំរយៈពេលត្រឹមតែ15នាទីប៉ុណ្ណោះគឺអាចនឹងលទ្ធផលបានបន្ទាប់ពីទទួលបានលទ្ធផលធ្វើテសអវិជ្ជមានហើយនោះអ្នកដំណើរចូលកម្ពុជាទាំងអស់អាចធ្វើដំណើរដោយសេរីទូទាំងប្រទេសកម្ពុជាដោយមិនកម្រិតដំណើរកឬខេតសម្រាប់ដើរហើរនោះទេ